មីស៊ូបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី15ខែមិថុនាឆ្នាំ2026យើងមកពិភាក្សាគ្នាអំពីតម្លៃមាសគឺមកពិភាក្សាគ្នាអំពីសង្គ្រាមនៅអេរ៉ង់ដែលយើងឃើញមានការប្រកាសអំពីតំបន់អឺរ៉ុបរួមទាំងសហរដ្ឋអាមេរិកដែរតំបន់អឺរ៉ុបគេប្រកាសយល់ព្រមក្នុងការដាក់ទណ្ឌកម្មតែទៅជាមួយការលូកប្រេងរបស់អេរ៉ង់ដែលប្រសិនបើមានបាត់ឈប់មាញ់កើតឡើងអមជាមួយនឹងតម្លៃប្រេងហ្នឹងយើងស្ដាប់ព័ត៌មានផងយើងបានមើលតម្លៃមាសផងតែមានបង្ហាញនៅលើតារាងមានចាប់ផ្ដើមមានការកើនឡើងមកវិញបន្ទាប់ពីភាពស្ងប់ស្ងាត់បន្តមានអញ្ចឹងណាតែខ្ញុំនៅតែជំរាបជូនបងប្អូនថាតម្លៃនេះវានៅតែរងចាំការសម្រេចចិត្តរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនៅថ្ងៃពុធដដែលទេមុនទៅដល់ព័ត៌មានសូមជំរាបបន្តិចបងប្អូនថាបច្ចុប្បន្ននេះមានរឿងពីរដែលខ្ញុំមើលទៅគួរបារម្ភសម្រាប់ខ្លួនខ្ញុំទេហើយក៏មិននេះដែរគាត់នៅខ្ញុំជូនដំណឹងទី1ខ្ញុំសូមបញ្ជាក់ម្ដងទៀតខ្ញុំមិនមានការជួបឬក៏កូនសិស្សក្នុងការបើកថ្នាក់រៀនបង្រៀនឬក៏បើក account ជួញដូរមាសទេខ្ញុំសូមបញ្ជាក់ណារាល់បញ្ហាដែលនិយាយមានឈ្មោះខ្ញុំទៅលើការប្រើប្រាស់រឿងរ៉ាញ់ទៅរឿងលុយជំរុញជួញដូរនេះជួញដូរនោះសូមចាំថាខ្ញុំអត់មានបានទៅធ្វើរឿងនោះទាំងអស់អញ្ចឹងអ្នកណាប្រាប់ក៏មិនចាប់អារម្មណ៍ដែរដោយសារតែបច្ចុប្បន្នមានរឿងពីរទី1គឺមានអ្នកគាត់យកវីដេអូទៅឲ្យ AI និយាយរឿងផ្សេងហើយមានមួយទៅគឺយកសម្លេងខ្ញុំទៅនិយាយនៅប្រធានបទផ្សេងតែម្ដងខ្ញុំមិនដែលដឹងថាខ្លួនឯងមានឥទ្ធិពលរហូតដល់គេចំណាយលុយប្រើ AI ដើម្បីទាញយកប្រយោជន៍ពីអស់ទាំងអស់ហ្នឹងទេតែអ្វីដែលខ្ញុំចង់ជំរាបជូនគឺសូមព្យាយាមដើរចេញឲ្យឆ្ងាយតែទៅជាមួយនឹងការជួយដូរគ្រប់ប្រភេទឬក៏ការវិនិយោគដាក់ទុនឬក៏ការបង់ប្រាក់សិក្សាគ្រប់រូបភាពខ្ញុំអត់មានកម្មវិធីទាំងអស់ហ្នឹងទេសូមបញ្ជាក់ណាយើងដើម្បីជាការពារខ្លួនឥឡូវយើងតទៅដល់រឿងតិចទៅយើងនិយាយព័ត៌មានយូរឬក៏ផ្ដល់វិការវិភាគព័ត៌មានយូរវាទៅជាបញ្ហាខ្លួនកាន់តែច្រើនទៅពិភពលោកឬក៏ពិភពនៃការរស់នៅវាមានភាពច្បុកច្បល់ញ៉ៃញ៉ៃនៅពេលដែលបច្ចេកវិទ្យាវាដើរឡើងលឿនខ្លាំងហើយការពារខ្លួនឬក៏ច្បាប់តទៅជាមួយនឹងការប្រឆាំងជាមួយនឹងបច្ចេកវិទ្យាហ្នឹងអត់សូវមានអញ្ចឹងប្រុងប្រយ័ត្នទាំងអស់គ្នាហើយយើងនិយាយព័ត៌មានតិចទៅតទៅជាមួយនឹងអារម្មណ៍ថ្មីនេះប្រទេសអឺរ៉ុប4ធំដែលកំពុងតែពិចារណាហើយបានប្រកាសថាពួកគេរួចរាល់ក្នុងការលើកទណ្ឌកម្មឬក៏ដកចោលទណ្ឌកម្មរបស់អារម្មណ៍ចេញប្រសិនបើកិច្ចព្រមព្រៀងតទៅជាមួយនឹងបាត់ជប់បាញ់និងដំណើរការនៃការផលិតលុយ Clear Air ទាំងឡាយទៅបានចរចាជាមួយសហរដ្ឋអាមេរិករួចស្រេចព្រមព្រៀងគ្នាណានៅក្នុងនោះមានចក្រភពអង់គ្លេសបារាំងអាល្លឺម៉ង់និងអ៊ីតាលីការធ្វើបាននេះធ្វើឲ្យយើងមើលឃើញថាបាត់ជប់បាញ់អាចមានឥទ្ធិពលកាន់តែខ្លាំងសម្រាប់អារម្មណ៍ឬក៏សហរដ្ឋអាមេរិកដែលធ្វើឲ្យពិភពលោកអាចស្ថិតនៅក្នុងដំណើរការឬក៏ស្ថានភាពឬក៏ស្ថិរភាពល្អប្រសើរឡើងវិញហើយសម្រាប់អារម្មណ៍របស់ខ្លួនឯងផ្ទាល់ហ្នឹងក៏នេះដែរក៏ទៅទទួលបានផលប្រយោជន៍តាមរយៈការលក់ប្រេងហើយចំនួននៃទ្រព្យសម្បត្តិខ្លួនដែលត្រូវបានបង្កក់នៅតំបន់អឺរ៉ុបដែលមានរហូតដល់ទៅ20ទៅ25,000លាននឹងត្រូវបានផ្ដល់មកវិញទៅសម្រាប់អារម្មណ៍មានទណ្ឌកម្មជាច្រើនមានមិនមែនតែទណ្ឌកម្មប្រេងទី1គឺមានការដាក់ទណ្ឌកម្មក្នុងការនាំចេញប្រេងទី2គឺមានការដាក់ទណ្ឌកម្មទៅលើប្រព័ន្ធហិរញ្ញវត្ថុរបស់អារម្មណ៍ទី3មានការបង្កកសាច់ប្រាក់ទី4មានការដាក់ទណ្ឌកម្មទៅលើបណ្ដានវាដឹកប្រេងទាំងឡាយណាឬក៏ក្រុមហ៊ុនទាំងឡាយណាដែលផ្ដល់សេវាកម្មទៅដល់អារម្មណ៍សម្រាប់អ្នកទិញប្រេងលើពិភពលោកគេត្រូវការនវាដែលមានការធានារ៉ាប់រងប្រសិនបើនិវាទាំងអស់ហ្នឹងអត់មានការធានារ៉ាប់រងគេអត់ទិញប្រេងទេពីព្រោះហានិភ័យនៅលើការបញ្ជូនច្រើនការវាយប្រហាររួចជាមួយទៅប្រព័ន្ធច្បាប់ហ្នឹងក៏ច្រើនដែរអញ្ចឹងអាចមានផលប៉ះពាល់ទៅគេហើយចំណុចដែលសំខាន់ទៅលើទណ្ឌកម្មរបស់អារម្មណ៍នោះមានពីរចំណុចទៀតគឺសំខាន់គឺការដាក់ទណ្ឌកម្មទៅលើសភាវុធរបស់អារម្មណ៍រួមជាមួយនឹងការដាក់ទណ្ឌកម្មទៅលើការរំលោភសិទ្ធិមនុស្សរបស់អារម្មណ៍ទៅលើក្រុមហ៊ុនមួយចំនួនរបស់អារម្មណ៍ដែរបើសិនបើទណ្ឌកម្មទាំងអស់តើតើជាមួយនឹងការតាពីក៏ល្អដែរគឺទី1គឺការនាំចេញប្រេងរបស់អារម្មណ៍ទី2គឺការមិនដាក់ទណ្ឌកម្មទៅលើអ្នកដែលរកស៊ីជាមួយអារម្មណ៍ណាមានភាពល្អប្រសើរមកវិញយើងនឹងឃើញថាប្រទេសអារម្មណ៍នឹងទទួលបានការរីកចម្រើនខ្លាំងហើយប្រទេសជាច្រើនបន្ថែមទៅទៀតនឹងទិញប្រេងពីអារម្មណ៍គាត់ដល់យើងមានក្រុមហ៊ុនចិនដែលទិញប្រេងពីអារម្មណ៍តែការទិញគឺបែបលុយលាក់មិនមានការប្រកាសមិនមានការនាំចូលគឺទិញទៅលើទីផ្សារលាក់បាំងមានការដឹកចូលមានការប្រើនាវាដឹកប្រេងពីអារម្មណ៍មិនតែមិនបានប្រើនាវាផ្លូវការរបស់ក្រុមហ៊ុនណាមួយទេគឺប្រើនាវាមានឈ្មោះថាឯកជនក្នុងការរកស៊ីអញ្ចឹងវានឹងធ្វើឲ្យប្រទេសចិនឥណ្ឌាជប៉ុនកូរ៉េខាងត្បូងរួមជាមួយប្រទេសនៅតំបន់អឺរ៉ុបទាំងមូលតែម្ដងអាចនឹងទិញប្រេងហើយការនាំចេញរបស់ប្រេងរបស់អារម្មណ៍អាចនឹងមានលើសពី2លានបារ៉ែលនៅក្នុងមួយថ្ងៃដែលកន្លងការក្រោយមកយើងឃើញណាអារម្មណ៍កាលពីមុនគឺពិបាកលក់អត់មានហ៊ានណាហ៊ានទិញទេបើហ៊ានទៅទិញប្រេងអារម្មណ៍ប្រទេសហ្នឹងរងទណ្ឌកម្មសេដ្ឋកិច្ចដកចេញពីការវេរប្រាក់ប្រព័ន្ធទូប្រាក់
តនីគាររបស់ពួកគេនឹងរងសម្ពាធតែបើសិនជារឿងរ៉ាវដោះស្រាយបានអារម្មណ៍លែងចាំបាច់លក់ប្រេងបញ្ចុះតម្លៃទៀតហើយនៅពេលដែលអារម្មណ៍លែងចាំបាច់លក់ប្រេងបញ្ចុះតម្លៃហើយអារម្មណ៍អាចលក់ប្រេងសេរីតម្លៃប្រេងនៅទូទាំងពិភពលោកក៏នឹងធ្លាក់ចុះដែរឬមួយដែលអាចនឹងមានបញ្ហាសម្រាប់មានតិចដែរគឺតេតើជាមួយនឹងអតិផរណាពីព្រោះអតិផរណានេះកំពុងរុញបានបំណុលសហរដ្ឋអាមេរិកឡើងណាហើយការរុញបានបំណុលសហរដ្ឋអាមេរិកឡើងការនឹងវាមិនទាន់ទៅដល់ការបោះពុម្ពលុយឬក៏មិនទាន់ទៅដល់វិបត្តិណាមួយរបស់សហរដ្ឋអាមេរិកដែលកំពុងតែចេញនេះវាទើបតែស្ថិតនៅក្នុងការតម្លើងអត្រាការប្រាក់និន្នាការនៃការតម្លើងអត្រាការប្រាក់ឬក៏ស្ថិតនៅក្នុងនិន្នាការនៃការដោះស្រាយដែលរដ្ឋាភិបាលឬក៏ធនាគារកណ្ដាលសហរដ្ឋអាមេរិកទិញបានបំណុលរបស់ខ្លួនចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីធ្វើឲ្យសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចច្រើនអត់ទាន់បោះពេលវេលាដែលយើងឃើញមានការបោះពុម្ពលុយអញ្ចឹងបើសិនបែបនេះការកាត់បន្ថយអត្រាការប្រាក់អាចមានតម្លៃមាសឡើងតាមស្រួលតាមបញ្ហាមិនបានឡើងតាមរយៈការទាញឲ្យថយក្រោយហើយប្រឡែងទៅវិញដែលស្ថិតនៅក្នុងទិសដៅខ្ពស់របស់វាទេប៉ុន្តែយ៉ាងណាមិញយើងក៏ទទួលបានរឿងល្អដែរគឺរឿងដែលយើងអាចមើលឃើញស្ថានភាពប្រសើររបស់ពិភពលោកយើងក៏មិនទាន់រាប់ថាជារឿងប្រសើរដែរពីព្រោះភាពស្ងាត់ស្ងាត់ចេញពីជនទី3ឬក៏ចេញពីអ៊ីស្រាអែលក៏មិនទាន់បានធានា 100% ដែរព្រោះអ៊ីស្រាអែលខ្លាចអំពីការគំរាមកំហែងរបស់ក្រុមភេរវករជាច្រើនដែលមាននៅក្នុងប្រទេសលេបង់ដែលរាប់ទុកជាក្រុមភេរបន្លាស់ជាក្រុមធំហើយអ៊ីស្រាអែលនេះយើងធ្លាប់ឃើញដើម្បីកំទេចក្រុមហូទីគឺបានបំផ្លិចនៅកាហ្សាទីក្រុងកាហ្សាដែលជាទីក្រុងរបស់ប្រទេសហ្វីលីស្ទីនបច្ចុប្បន្ននេះស្ទើរតែក្រាបឬក៏រៀបដល់ដីរួចទៅហើយដូចនេះយើងក៏នៅតែរងចាំមើលដែរពីព្រោះថាវាអាចនឹងមានរឿងផ្សេងទៀតអាចកើតឡើងនៅក្នុងបញ្ហាដែលកំពុងតែកើតនៅក្នុងបញ្ហាសម្រាប់តម្លៃមាសដែលកំពុងតែកើតឡើងមិនមែនមានន័យថាមាសនឹងបន្តស្ទុយទៅទៀតទេយើងនៅរងចាំគោលនយោបាយធនាគារកណ្ដាលសិនហើយយើងនឹងវិភាគឲ្យបានច្រើនទៅលើបញ្ហាទាំងអស់នេះបន្ទាប់ពីធនាគារកណ្ដាលបានបង្ហាញគម្រោងផែនការសេដ្ឋកិច្ចរបស់ខ្លួនពេញមួយឆ្នាំពេញនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនបានជាព័ត៌មានបន្ថែមទៅលើសកម្មភាពរបស់ប្រទេសអ៊ែរ៉ង់និងបណ្ដាប្រទេសផ្សេងៗនៅតំបន់អឺរ៉ុបខ្ញុំទទួលបានសំណួរពីប្រិយមិត្តមួយដែលគាត់សួរពីតុងទីនអនឡាញតែយើងឆ្លើយគ្រប់តុងទីនតែទាំងអស់តែម្ដងទេណាដំបូងដៃរឿងដែលគាត់សួរទៅរឿងហានិភ័យតែប៉ុន្តែខ្ញុំនឹងយករឿងតុងទីនហ្នឹងទៅមូលដែលយើងវែកឲ្យឃើញផលចំណេញផលខាតហើយអ្នកណាខ្លះដែលគាត់ត្រូវការលេងតុងទីនហ្នឹងទៅតែបងដៃនៅពេលដែលយើងសួរថាវាមានហានិភ័យឬមិនមានហានិភ័យតើតែយើងទៅពិនិត្យទៅលើច្បាប់សិនតើច្បាប់គាំពៀទៅលើបញ្ហាតុងទីនទៅនៅក្នុងកម្រិតណាតាមការចុះផ្សាយរបស់ពុទ្ធិមូលបត្រមួយដែលគេផ្សាយអំពីបញ្ហាតុងទីននៅក្នុងអត្ថបទរបស់គេដែលបញ្យល់ស្អីទៅជាតុងទីននៅខាងក្រោមមួយគេបានកត់បង្គាប់យ៉ាងច្បាស់ថាតុងទីននឹងគឺជាការវិនិយោគដែលមានហានិភ័យខ្ពស់ពុំមានកិច្ចសន្យាឬក៏កិច្ចព្រមព្រៀងជាលិអក្សរច្បាស់លាស់ណាមួយដែលគ្រប់គ្រងដោយអាជ្ញាធរឡើយហើយនេះយើងអាចមើលបានអញ្ចឹងមានន័យថាបើយើងមើលទៅប្រព័ន្ធច្បាប់ដូចយើងខ្សោយតើវាមានហានិភ័យឬមិនមានហានិភ័យវាអាស្រ័យទៅលើទី1ប្រព័ន្ធច្បាប់វាអាស្រ័យទៅលើទី2តើសមាគមឬក្រុមដែលយើងកំពុងតែលេងជាមួយនឹងគាត់ជាណាហើយទី3ខ្លួនឯងមានអំណាចក្នុងការចាប់បង្ខំបើសិនមានករណីបោកប្រាស់រត់គេចឬក៏គេចໄວក្នុងការទូទាត់សងប្រាក់មេរត់កូនរត់ហ្នឹងខ្លួនឯងមានសមត្ថភាពប៉ុណ្ណាក្នុងការចាប់បង្ខំឲ្យប្រាក់សាច់ប្រាក់ទាំងអស់ហ្នឹងត្រឡប់មកវិញបើយើងឈរទៅលើ3ករណីហ្នឹងគឺមានហានិភ័យឬមិនមានហានិភ័យយើងអាចមើលឃើញខ្លួនឯងច្បាស់ណាបន្ថែមពីនេះយើងក៏ធ្លាប់ឃើញមានប្រព័ន្ធផ្សព្វផ្សាយដែរដូចជាកម្ពុជាថ្មីក៏ធ្វើបទសម្ភាសន៍ជាមួយនឹងលោកមេធាវីសេងសង្ហេងដែលគាត់ជាសមាជិកនៃគណៈមេធាវីកម្ពុជាអញ្ចឹងក្នុងហ្នឹងគាត់បាននិយាយដែរបើសិនបើមានការកិច្ចបិទប្រមផ្សងតាមគ្រប់រូបភាពហ្នឹងគេប្រើប្រាស់កិច្ចសន្យាផ្ទាល់មាត់ហ្នឹងគឺអាចប្តឹងបានតែវាមិនឈរទៅលើកិច្ចព្រមព្រៀងនៃឬក៏កិច្ចសន្យាតទៅជាមួយនឹងតុងទីនវាតទៅជាមួយនឹងការបោកប្រាស់តុងគ្រប់ចិត្តអីបងប្អូនអាចទៅមើលខ្លួនឯងផ្ទាល់ព្រោះហ្នឹងគឺជាពាក្យរបស់អ្នកច្បាប់ជិតសិក្សាស៊ីជម្រៅខ្លួនឯងតែសរុបមកវិញខ្ញុំឲ្យសរុបមកវិញសួរថាតុងទីនមានហានិភ័យអត់ឈរលើគោលនយោបាយ3ទី1គាំពៀដោយរដ្ឋអត់ទទួលស្គាល់តែរដ្ឋអត់ណែអាញាធរអត់ទេអត់មានការទទួលស្គាល់ទេណាទី2គឺឈរទៅលើមនុស្សដែលយើងកំពុងតែលេងជាមួយជាអ្នកណាទុកចិត្តបានបណ្ណាស្គាល់បានបណ្ណាអានេះគឺយើងប្រើកតាទុកចិត្តផ្លូវចិត្តយកទៅវាស់ហើយណាអានឹងគឺទី2រឿងទី3សំខាន់បំផុតគឺខ្លួនឯងមកគេបោកប្រាស់តើមានសមត្ថភាពបែបណាទាំងប្រព័ន្ធទាំងប្រព័ន្ធច្បាប់ដែលគេនិយាយថាប្តឹងបាននេះឬក៏ប្រព័ន្ធក្រៅច្បាប់អំណាចរបស់ខ្លួនឯងវិធីសាស្ត្ររបស់ខ្លួនឯងទៅទាពីមេតុងទីនឬក៏ទៅទាពីអ្នកណាដែលទៅជាមួយនឹងបញ្ហាតុងទីនហ្នឹងបានកម្រិតណាបើមើលទាំង3ហ្នឹងណាទី1យើងឃើញថាទី1យើងទៅតែដឹងមួយរត់គេអត់ទទួលស្គាល់ហានិភ័យទី2វាស់ខ្លួនឯងទៅបើទៅវាស់មិនបានទេអាហ្នឹងហានិភ័យពីព្រោះការវាស់ទំនុកចិត្តរវាងមនុស្សនិងមនុស្ស
មានតែខ្លួនយើងអាចដឹងហើយការអាចដឹងហ្នឹងគឺជាការស្មានទៅទៀតវាមិនបានកំណត់វាស់ទៅផ្នែកទេទី3ហ្នឹងធ្ងន់ណាពីព្រោះទី3ទៅជំហៀងណាក៏អស់លុយដែរកំពុងតែចាញ់បោកគេហើយមានលុយណាទៅប្តឹងត្រូវទៅក៏បើអត់ទៅប្តឹងទេតែអំណាចខ្លួនឯងមានកម្រិតណាក្នុងការធ្វើអានោះគឺបែបហ្នឹងតែទៅជាមួយនឹងការឆ្លើយតបថាតុងទីនអនឡាញឬមិនអនឡាញឥឡូវយើងនិយាយអំពីតុងទីនពេញហេតុអីគឺគេទៅលេងតុងទីនអ្នកលេងតុងទីនមាន3ប្រភេទទី1អ្នកដែលត្រូវការលុយប្រញាប់គាត់បានគិតពីការប្រាក់ដែរប៉ុន្តែគាត់គិតអំពីលុយដែលអាចយកមកបានណាយកមកប្រើប្រាស់ឬក៏បង្វិលបញ្ហារបស់គាត់ទី2គឺអ្នកដែលត្រូវការលុយចំណេញច្រើនចំណេញដុលពីព្រោះបើសិនជាយកលុយនោះទៅចងការប្រាក់ផ្ញើទៅវិគាឬក៏អីផ្សេងៗនោះវាមិនបានទិន្នផលឬក៏បានផលចំណេញដោយការលេងតុងទីនទេតុងទីនបើសិនតែគេដេញថេណាក៏ចំណេញ 10% ជាងទៅ 15% នៅក្នុងករណីអត់បោកឲ្យមានអ្នកខ្លះគាត់ដាក់ដេញដើម្បីយកបានច្រើនណាដេញយកបានលឿនយ៉ាងទៅគាត់ប្រញាប់យកទៅយើងអាចចំណេញបានដល់ទៅ20ទៅ 30% នោះនៃលុយដែលយើងបានវិនិយោគទៅបើយកទៅដាក់ផ្ញើទៅទីគេនៅក្នុងរយៈពេលខ្លីគឺអត់បានទេហ្នឹងគឺបែបហ្នឹងគឺអ្នកទី2អ្នកទី3នោះគឺជាអ្នកដែលចង់សន្សំផងឬក៏ចង់ខ្ចីលុយគេផងតែចង់ឲ្យអត្រាការប្រាក់ទៅគាត់មិនមែនជាអ្នកដែលដាក់ដេញក្បាលតុងទីនដៃដំបូងគាត់ដេញលើពាក់កណ្ដាលអញ្ចឹងនៅពេលដែលគាត់យកលុយតំដុលយកមកគាត់បង់អត្រាការប្រាក់ទាបខ្លាំងណាឥឡូវដើម្បីឲ្យយើងយល់ទាំងអស់គ្នាយើងលើកឧទាហរណ៍មួយណាហើយសូមបញ្ជាក់ខ្ញុំមិនមែនជាអ្នកលេងតុងទីនទេតែគ្រាន់តែខ្ញុំលើកឧទាហរណ៍មួយដើម្បីបញ្យល់ទៅឲ្យងាយយល់ឧទាហរណ៍យើងនិយាយថាតុងទីនមួយក្បាល100ចុះហើយគេបង់មានគ្នា12នាក់មានគ្នា12នាក់ហ្នឹងមានមេម្នាក់អញ្ចឹងតុងទីនហ្នឹងគឺចំណាយរយៈពេលបង់គឺ11ខែសាច់ប្រាក់សរុបគឺ1100តែបើយើងបូកជាមួយនឹងខ្លួនឯងគឺ1200ខ្ញុំនិយាយអំពីរឿងថេមួយចុះឧទាហរណ៍ថាអ្នកទាំង12នាក់ហ្នឹងជាគ្នាឯងគាត់ត្រូវការខ្ចីលុយគ្នាទៅវិញទៅមកតាមដំណាំដោយអ្នកដែលទី1ដែលគេយកទៅដំបូងគឺមេខែដំបូងគាត់យកទៅទាំងអស់ហើយគឺបុំមកថា100អញ្ចឹងគាត់យកបានលុយ$1100សរុបទាំងលុយខ្លួនគាត់ដែលត្រូវដាក់ចូលគឺ$1200ហើយខែក្រោយមកកូនដាក់ដេញថ្លៃ90រៀលយកតាមដំណាំដោយតែគេមិនដេញអញ្ចឹងទេតែឧទាហរណ៍យើងនិយាយឆាប់យកអញ្ចឹងទៅអញ្ចឹងគ្រាន់តែមេគាត់ចំណេញបាន10%សម្រាប់លុយវិនិយោគនៅក្នុងទុន$1100ក្នុងទុន$1100ណាអញ្ចឹងគាត់បានចំណេញរហូតដល់ទៅ10% ហ្នឹងគឺគាត់អត់មានលុយសិតរបស់គាត់ខ្លួនគាត់ទេយើងនិយាយថាគាត់ខ្ចីលុយគេហើយគាត់ចំណេញបាន10%ទៀតបើក្នុងករណីឲ្យគាត់ទៅរកលុយកម្ចី$1100យកមកប្រើប្រាស់ភ្លាមណាទៅខ្ចីគេមួយឆ្នាំគេមិនឲ្យខ្ចីតែ$1100ឬបើសិនតែចង់ខ្ចីរយៈពេលខ្លីមួយឆ្នាំឬក៏11ខែតើខ្ចីមីក្រូឬក៏កម្ចីកន្លែងប្រចាំហើយកន្លែងប្រចាំអត្រាការប្រាក់ប្រចាំខែ 1.5% ទៅ 1.8%អញ្ចឹងបើយើងគិតថាហេតុអីក៏មានមេតុងទីនកើតឡើងព្រោះមេតុងទីនគាត់ចំណេញគាត់ខ្ចីលុយគេយកមកប្រើប្រាស់ហើយគាត់ចំណេញបាន10%ទៀតអានេះខ្ញុំនិយាយថេណាបើក្នុងករណីដេញថ្លៃចុះឡើងទម្លាក់ខ្លះក៏អាចចំណេញដល់20% 30%នឹងមេតុងទីនគាត់ចំណេញដើមដៃតែម្ដងខ្ចីដូចគេយកមកប្រើអត់ចាំបាច់ទៅបង់អត្រាការប្រាក់ 1.5 1.8 ទេតែគិតទៅវាច្រើនចុះអ្នកដេញផ្សេងទៀតយើងនិយាយពីអ្នកដេញផ្សេងយើងនិយាយត្រឹមតែ$90ប្រចាំណាយើងនិយាយពីតួលេខថេនៅក្នុងការដេញតុងទីនមានអ្នកខាតនិងអ្នកចំណេញសម្រាប់អ្នកចំណេញគឺជាអ្នកដែលនៅចាំពីក្រោយគេនៅក្នុងចំណោម12នាក់មានតែ5នាក់ទេដែលខាតបើក្នុងករណីតុងទីនហ្នឹងគឺជាការបង្វិលគ្នាគឺជាការជួយគ្នាជាសហគមន៍ជួយគ្នាអ្នកស្គាល់គ្នាគាត់លេងណាគាត់ដេញដើម្បីយកលុយទៅប្រើប្រាស់ទេដេញដូចខ្ញុំនិយាយមិញគាត់ដេញតម្លាក់$90ថេហ្នឹងច្រើនណាស់មិនមែនអ្នកស្គាល់គ្នាគាត់ដេញម្ដង5រៀល3រៀល4រៀលហ្នឹងគឺផ្សេងណាស់លេងនិយាយថា100គាត់ដេញតម្លាក់តែ$90ហើយគាត់បង់$90ថេជាមួយគ្នាពួកគាត់ចឹងទៅទីហោណាចឹងបើយើងគិតទៅអ្នកទី1អាចខាត12ទៅ15%អ្នកទី2អាចខាត11ទៅ13%អ្នកទី3អាចខាត10ទៅ11%អ្នកទី4អាចខាត8ទៅ9%ហើយអ្នកទី5ដែលត្រូវបង់ខែទី6បន្ទាប់ពីមេហ្នឹងអាចខាតពី7ទៅ8%ឃើញថាគាត់ខាតតិចជាងខ្ចីមីក្រូព្រោះទៅខ្ចីធនាគារគេមិនឲ្យខ្ចីនៅក្នុងរយៈពេល11ខែទេឬក៏ប៉ុន្មានទេអញ្ចឹងទៅខ្ចីមីក្រូបើក្នុងករណីអញ្ចឹងវាខាតតិចប៉ុន្តែបើក្នុងករណីដេញប្រគល់ប្រជែងគ្នាមិនខាតតិចគឺខាតច្រើនប៉ុន្តែរឿងមួយដែលគាត់ទទួលបានគឺគាត់ត្រូវការលុយដុលហើយគាត់មិនមានលក្ខណៈសមរម្យទៅយកកម្ចីបានគាត់ខ្ចីគាត់កំពុងតែពាក់ធនាគារឬគាត់ជាពលពាក់លូននេះលូននោះគាត់ដេញអាតុងទីននៅខាងក្រៅហ្នឹងដើម្បីយកទៅទូទាត់សមណុលឬក៏ដោះស្រាយបញ្ហាពីក្រាបមកដូចតែខ្ញុំនិយាយមុនហ្នឹងគឺអ្នកណាខ្លះជាអ្នកលេងតុងទីនហើយបន្តមកទៀតយើងនិយាយពីអ្នកទី6ទី7ទី8ទី9សិតជាអ្នកចំណេញតិចតួចចំណេញតិចអ្នកដែលចំណេញច្រើនជាងគេគឺអ្នកដែលចុងក្រោយបង្កោះគឺទី12បើយើងគិតសពទៅតុងទីនមួយយ៉ាងត្រង់ថាមានចំណេញមានខាតអ្នកខាតហ្នឹងគាត់ត្រូវការលុយបន្ទាន់គាត់យកទៅ
có thểการសំលុយក៏ខ្វះកង្វះខាតក្នុងការសំលុយហើយអ្នកចំណេញហ្នឹងដូចជាអ្នកដែលខ្ចីលុយគេពាក់កណ្ដាលហើយចំណេញទៅលើអត្រាការប្រាក់យើងរាប់ពីអ្នកទី6បន្ទាប់ពីមេណាហើយបើមេវិញគឺចំណេញហូបមេគឺជាអ្នកដែលទៅខ្ចីលុយគេហើយគឺអត់ទទួលបានការប្រាក់ទេគឺគាត់ទទួលបានផលនៃការប្រាក់វិញហើយពីផលនៃការទទួលបានអត្រាការប្រាក់គាត់ទទួលបានកម្រៃជើងសារដែរអ្នកចំណេញធំបំផុតគឺមេតុងទីនបន្ទាប់ពីមេតុងទីនគឺអ្នកដែលដេញក្រោយទៀតបរិបទហ្នឹងហើយបានជាយើងឃើញថាមានអ្នកចូលចិត្តលេងតុងទីនណាគឺបែបហ្នឹងឯងខ្ចីលុយគ្នាបន្តមានអ្នកខាតមានអ្នកចំណេញបែបហ្នឹងទៅប៉ុន្តែសួរថាវាមានហានិភ័យអត់ឈរទៅលើគោលការណ៍នយោបាយពីមុនដែលយើងនិយាយគឺយើងអាចមើលឃើញខ្លួនឯងកន្លងមកអ្នកលេងតុងទីនតាមអនឡាញក៏ដូចគ្នាដែរយើងឃើញមានមេតុងទីនអនឡាញក៏លើកនេះក៏ដាក់នេះក៏លើកនេះក៏ដាក់នោះក៏ចំណេញអត្រាការប្រាក់បានទាំងស្រុងហើយតែទៅជាមួយនឹងកម្រៃសៀងសាននិងការលើកដាក់ក៏នៅតែមានឃើញមានអ្នកចាប់មេតុងទីនផងដែរទីមួយដោយសារកូនរត់ចឹងទៅទីពីរដោយសារតែការចាយវាយរបស់មេតុងទីនចឹងទៅអញ្ចឹងអានោះវាគឺជារឿងទុកចិត្តសក់វាគឺជារឿងទុកចិត្តសក់វាគឺជារឿងដែលយើងឃើញផលចំណេញជាងយកលុយទៅដាក់នៅធនាគារ fixed deposit ណាជារឿងដែលយើងមើលឃើញពីផលចំណេញដែលយើងទៅខ្ចីលុយគេហើយយើងចំណេញបានទៅទៀតសម្រាប់អ្នកដែលយកលុយក្រៅក្រោយបងអស់ហ្នឹងគឺយើងប្រៀបធៀបទៅអ្នកដែលផ្ញើលុយទៅធនាគារសម្រាប់អ្នកដែលទៅខ្ចីលុយគេយើងប្រៀបធៀបដូចជាមេតុងទីនដែលគាត់យកទៅខ្ចីលុយគេហើយគាត់បានផលអត្រាការប្រាក់ទៀតនិងអ្នកដេញបន្តពីក្នុងចំណោមអ្នកដែលដេញនៅក្នុង probability ដែលយើងនិយាយថាដេញហើយគឺទៅនៅទទួលបានផលចំណេញណានិយាយមួយម៉ាត់តែខ្លីខ្ចីលុយគេហើយទទួលបានការប្រាក់ទៀតมันមានភាពស្មុគស្មាញมันមានភាពសំញាំហើយក៏มันមានការប្រឈមមុខណាជាមួយនឹងប្រព័ន្ធច្បាប់របស់រដ្ឋដែរតើតែមានបញ្ហាអញ្ចឹងទៅអានឹងដោះស្រាយអញ្ចឹងទៅបើសិនតែយើងជាអ្នកលេងតុងទីនហ្នឹងហើយយើងរត់ទៅណាយើងត្រូវសួរសំណួរថាមេតុងទីនហ្នឹងធ្វើឲ្យយើងបានអត់ហើយអ្នកផ្សេងដែលលេងក្នុងហ្នឹងធ្វើឲ្យយើងបានបើធ្វើមិនបានរត់ក្តាំងទៅក្វាយមិនចឹងមេតុងទីនដូចគ្នាដែរបើមេតុងទីនក៏មានបញ្ហាក៏ត្រូវមានសំណួរសួរថាតើលុយទាំងអស់នោះជួយគាត់ឲ្យចាយបាននៅពេលណាហើយកូនទាំងទីនទាំងអស់ហ្នឹងអាចធ្វើអីគេបានអត់ហើយបើយើងជាអ្នកលេងទាំងទីយើងត្រូវសួរសំណួរខ្លួនឯងសំណួរជាតែពីរសំណួរទេទី1ទុកចិត្តគេបានប៉ុណ្ណាទី2មានបញ្ហាធ្វើអីគេបានប៉ុណ្ណាតែប៉ុណ្្នឹងទៅវាចប់ហើយនេះគឺជាសំណួរចម្លើយឆ្លើយតបទៅប្រិមិត្តលេងទេខ្ញុំនៅជាពាក់សំណួរច្រើនទៀតជាពិសេសសំណួរតទៅជាមួយនឹងការវិនិយោគនិងហិរញ្ញវត្ថុរបស់ប្រិមិត្តសូមអរគុណរាល់ការនិយាយរបស់ខ្ញុំបញ្ជាក់ខ្ញុំមិនមែនជាអ្នកលេងតុងទីនក៏មិនមែនជាអ្នកជំនាញតុងទីនតែខ្ញុំគ្រាន់តែលើកឧទាហរណ៍មួយដែលវាស្រួលយល់សម្រាប់អ្នកទាំងអស់គ្នាក្នុងការយល់ហើយតទៅជាមួយនឹងហានិភ័យនិងមិនហានិភ័យដូចខ្ញុំនិយាយដូចគ្នាអ្នកខ្លះក៏កំពុងតែប្រកបរបរជាមេតុងទីនណាអញ្ចឹងតិចគាត់ច្រឡំថាខ្ញុំនិយាយថាវាមានហានិភ័យខ្ញុំនិយាយអំពីការគាំពៀទៅលើ3ចំណុចដែលខ្ញុំនិយាយទី1រដ្ឋទី2សមត្ថភាពក្នុងការប្តឹងទី3គឺការទុកចិត្តតុងទីនហ្នឹងមេតុងទីនហ្នឹងគាត់មានគេឈ្មោះកិត្តិនាមហើយគាត់បកកាយកម្រិតណាគាត់មានទំនួលខុសត្រូវកម្រិតណាបើយើងយល់ឃើញថាគាត់ល្អយើងលេងជាមួយគាត់ទៅពីពួកកូនតុងទីនរត់បាត់ទៅគាត់មានសមត្ថភាពទៅចាប់កូនតុងទីនហ្នឹងមកឬក៏គាត់មិនមានសមត្ថភាពក្នុងការចាប់កូនតុងទីនតែគាត់មានសមត្ថភាពក្នុងការចេញសងកូននឹងទីហ្នឹងព្រោះជំនួយរបស់គាត់ច្រើនឬក៏ការបង្កើតនៅប្រព័ន្ធនៃការខ្ចីប្រាក់របស់គ្នាទៅវិញទៅមកជាសហគមន៍ហ្នឹងគាត់មានច្រើននៅក្នុងដៃគាត់អាចបង្វិលបានយើងធ្វើទៅយើងលេងទៅតែបើសួរខ្ញុំលើកទឹកចិត្តអត់ថប់សង្ឃឹមថាទីផ្សារដែលកំពុងតែកើតមាននៅសម្រាប់បងប្អូននៅក្នុងសប្តាហ៍ថ្ងៃហ្នឹងវាបានបង្រៀនមេរៀនជាច្រើនសម្រាប់បងប្អូនទាំងការស្មានរបស់បងប្អូនការទទួលបានព័ត៌មានរបស់បងប្អូននិងការកាត់យកផលចំណេញណាដល់កលៈទេសៈណាដែលចំណេញចេញម្ដងហើយដល់កលៈទេសៈណាដែលគួរទិញដល់កលៈទេសៈណាដែលមិនគួរវិនិយោគរឿងរបស់ខ្លះរឿងរ៉ាវរបស់ខ្លះនៅពេលដែលវាកំពុងតែកញ្ជ្រោលខ្លាំងណាមានន័យថាវាចិត្តដល់ពេលធ្លាក់ទៅវិញហើយមុនឬក៏ដល់តម្លៃមួយដែលកែប្រែបន្តិចមុនឈ្មោះត្រឡប់ទៅតម្លៃផ្សេងទៀតដោយសំបីតែវិស័យចលនាទ្រព្យអញ្ចឹងដែរនៅពេលដែលមនុស្សទាំងអស់យល់ឃើញថាមានតែដីឬក៏មានតែចលនាទ្រព្យទេដែលអាចកែប្រែជីវិតរបស់ពួកគេនៅក្នុងថ្ងៃអនាគតយើងឃើញវិស័យចលនាទ្រព្យធ្លាក់មកដល់ពេលនេះចូលចង់7ឆ្នាំហើយ6ឆ្នាំចូល7ឆ្នាំហើយនៃការចាប់ផ្ដើមធ្លាក់យើងរាប់តាំងពីបើយើងមើលមែនទៅគឺរាប់តាំងពីឆ្នាំ2021 22 23 24 25 26អញ្ចឹង26នេះក៏ចាប់ផ្ដើមស៊ីដាច់ដែរអញ្ចឹងយើងអាចយកទុកជាមេរៀនសម្រាប់ខ្លួនយើងទាំងអស់គ្នាសូមអរគុណសូមជម្រាបលាសូមកុំភ្លេចស្វែងរកព័ត៌មានផ្សេងៗដើម្បីផ្ទៀងផ្ទាត់នៅអ្វីដែលបងប្អូនទទួលបានដើម្បីសម្រេចចិត្តឲ្យបានត្រឹមត្រូវ